ថ្ងៃនេះសូមមកឆ្លើយតបនៅសំណុំពររបស់បងអូនស្រីសុគីម៉ូតអាមួយនេះឃើញថាមានការគាំទ្រជាច្រើនពីបងប្អូនជាងដេរបស់យើងដែលគាត់ចង់ចេះចុះចំណែកបងប្អូនដែលមិនមែនជាជាងដេតើមានប្រមាណភាគរយដែរដែលស្រឡាញ់នឹងពេញចិត្តម៉ូតនេះដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃសូមបងប្អូនជួយចូលទៅចុច follow page Facebook ចុច subscribe channel YouTube និងជួយចុច follow TikTok របស់នាងខ្ញុំម្នាក់មួយផងដែលមានឈ្មោះថា Real Money ចាឥឡូវមកមើលម៉ូតអាវរបស់យើងចាសម្រាប់ម៉ូតមួយនេះនាងខ្ញុំធ្វើការបង្ហាញជូនរបៀបកាត់ត្រឹមចង្កេះឡើងលើបងប្អូនណាពីព្រោះថាក្បួនកាត់តួខ្លួនគឺដដែលបងប្អូនកាលណាខ្ញុំបង្ហាញទាំងតួខ្លួនទាំងមូលគឺវាធ្វើឲ្យវីដេអូវែងហើយបងប្អូនមើលទៅឃើញដដែលតោះឥឡូវយើងមកមើលពីរបៀបកាត់អាវទាំងមុខរបស់យើងដល់ជាដំបូងយើងធ្វើការឡើងសម្រងអាវរបស់យើងគឺពីស្មាមកកលៈចង្កេះរបស់យើងគឺសម្រងអាវរបស់ខ្ញុំគឺ42ចាត្រឹមកលៈចង្កេះបងប្អូនចាយើងក្រឹកត្រឹមហ្នឹងមកបន្ទាប់មកយើងមកធ្វើការចុះសម្រងឃ្លៀកដោយសម្រងឃ្លៀករបស់យើងយកទំហំទ្រូងចែកនឹង4បន្ទាប់ពីយើងចុះសម្រងឃ្លៀកហើយយើងមកធ្វើការចូលស្មារបស់យើងវិញម្ដងដោយស្មារបស់យើងមានប្រវែង34ចែកនឹង2បន្ទាប់ពីចូលស្មាហើយយើងចូលកមុខរបស់យើងគឺ6លេខបន្ទាប់ពីយើងបានក្រិតស្មាហើយយើងវាស់ពីចំណុចក្រិតស្មាចុះមកសម្រងឃ្លៀករបស់យើងបន្ទាប់មកទៀតយើងធ្វើការចុះស្មាចំនួន3សង់ទីម៉ែត្របន្ទាប់ពីយើងធ្វើការចុះស្មាហើយយើងក៏គូសភ្ជាប់ពីចំណុចចុងស្មាមកគល់កបន្ទាប់មកទៀតយើងធ្វើការចុះកមុខរបស់យើងចំនួន7លេខបន្ទាប់ពីយើងបានចូលកចុះករួចហើយយើងយកបន្ទាត់រង្វង់មូលរបស់យើងឬក៏បន្ទាត់កោងមកធ្វើការគូសរង្វង់ករបស់យើងឲ្យបានមូលស្អាតបន្តមកទៀតយើងធ្វើការចូលជីបរបស់យើងជាធម្មតាចាគឺខាងលើ8លេខហើយខាងក្រោមគឺ7លេខគឺ7សង់ទីម៉ែត្របងប្អូនហើយនឹងធ្វើការចូលជីប3លេខកន្លះចាធម្មតាបន្ទាប់មកយើងធ្វើការគូសភ្ជាប់មកតាមពីចំណុចបន្ទាត់ទ្រូងចុះមកក្រោមហើយយើងធ្វើការវាស់ចុះ3សង់ទីម៉ែត្រក្រិតបន្ទាប់មកយើងធ្វើការគូសភ្ជាប់ពី3សង់ទីម៉ែត្រចុះមកចង្កេះចាបន្ទាប់មកទៀតយើងមកមើលស្មារបស់យើងវិញម្ដងដោយយកប្រវែងស្មាចែកជា2ចាគឺបាន5លេខកន្លះបន្ទាប់មកយើងចេញជីប4លេខបន្ទាប់ពីយើងចេញជីបរួចហើយយើងក៏ធ្វើការគូសភ្ជាប់មកចាបន្ទាប់មកយើងមកមើលជីបតូចរបស់យើងវិញម្ដងដោយយកប្រវែងដែលនៅសល់ចែកជា2ដូចមុនអញ្ចឹងចាហើយយើងធ្វើការចេញជីបទាំងសងខាងគឺយើងត្រូវចំណាយ1លេខកន្លះចាអញ្ចឹងមួយខាង 0.75ចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូបាននាងខ្ញុំរីករាយនឹងចូលទៅឆ្លើយតបរាល់ comment បងប្អូនទាំងអស់ចាអរគុណច្រើនចាផ្ទាំងមុខរបស់យើងគឺយើងស្លេះទុកប៉ុណ្្នឹងសិនយើងមកមើលផ្ទាំងក្រោយរបស់យើងវិញម្ដងចាកន្លែងនេះយើងធ្វើការក្រិតទុកចំនួន1លេខដើម្បីធ្វើការយកផ្ទាំងមុខមកដាក់ពីលើគឺយើងយកផ្ទាំងក្រោយធំជាងផ្ទាំងមុខ1លេខចាអត់ដាក់ត្រឹមទេចាគឺយើងដាក់ឲ្យផ្ទាំងក្រោយធំជាងផ្ទាំងមុខចំនួន1លេខបន្ទាប់មកយើងធ្វើការផ្ដាំបន្ទាត់ទៅទាំង3គឺបន្ទាត់ទ្រូងបន្ទាត់ស្មាមុខហើយនិងបន្ទាត់ស្មាលើបងប្អូនណាចាយើងធ្វើការផ្ដាំបែបហ្នឹងមកនៅបន្ទាត់សម្រងឃ្លៀកមួយទៀតចាបន្ទាត់សម្រងឃ្លៀកអានេះគេហៅថាបន្ទាត់ស្មាមុខចានោះគឺបន្ទាត់ស្មាលើរួចរាល់ហើយយើងធ្វើការបកផ្ទាំងមុខរបស់យើងចេញមកហើយយើងចាប់ផ្ដើមធ្វើការគូសផ្ទាំងក្រោយរបស់យើងដោយជាដំបូងយើងធ្វើការចូលសរទេសរូតរបស់យើងចំនួន2សង់ទីម៉ែត្របន្ទាប់មកយើងធ្វើការគូសបន្ទាត់ត្រង់មួយបន្ទាប់មកទៀតយើងធ្វើការចូលកក្រោយរបស់យើងគឺពីសរទេសរូតទៅមុខចំនួន7សង់ទីម៉ែត្របន្ទា
បន្តមកយើងធ្វើការវាស់ស្មាមុខរបស់យើងតើមានប្រវែងប៉ុណ្ណាចាគឺមានប្រវែង10សង់ទីម៉ែត្រអញ្ចឹងយើងត្រូវវាស់ស្មាក្រោយរបស់យើងគឺ10សង់ទីម៉ែត្រដូចគ្នាគឺស្មាមុខប្រវែងណាគឺស្មាក្រោយប្រវែងនឹងស្មាមុខដូចគ្នាណាចាបន្ទាប់ពីយើងបានក្រិតស្មាក្រោយហើយយើងធ្វើការគូបន្ទាត់ត្រង់មួយចុះមកសម្រងឃ្លារបស់យើងបន្តមកយើងធ្វើការចុះស្មាក្រោយចំនួន3សង់ទីម៉ែត្រដោយស្មាមុខដែរបន្តមកយើងធ្វើការគូភ្ជាប់មកចាបន្តមកទៀតយើងធ្វើការឡើងស្មាក្រោយចំនួន2សង់ទីម៉ែត្របន្ទាប់ពីយើងឡើងស្មាក្រោយហើយយើងធ្វើការគូភ្ជាប់មកចានេះគឺជាស្មាក្រោយរបស់យើងបន្ទាប់ពីយើងគូភ្ជាប់ស្មាក្រោយរួចហើយយើងធ្វើការយកបន្ទាត់កោងរបស់យើងដើម្បីខ្វៀលកក្រោយឲ្យបានមូលស្អាតចារួចរាល់ហើយយើងធ្វើការចេញស្មាក្រោយចំនួន1លេខទៀតដើម្បីធ្វើការគូខ្វៀលឃ្លៀកក្រោយចាបន្តមកទៀតយើងធ្វើការចូលជីបរបស់យើងជីបទាំងក្រោយចាគឺ8សង់ទីម៉ែត្រស្មើលើស្មាក្រោមតមកយើងធ្វើការគូបន្ទាត់ត្រង់មួយមកហើយយើងធ្វើការចេញជីបមកខាងមួយលេខសងខាងបងប្អូនណាហើយយើងគូភ្ជាប់មកតមកទៀតយើងមកចែកជីបទុយរបស់យើងដូចរដងអញ្ចឹងគឺយកប្រវែងដែលនៅសល់ចែកជា2ស្មើគ្នាហើយយើងធ្វើការចេញជីបសរុបសងខាងគឺ1លេខកន្លះបានន័យថាមួយខាងគឺ0.75ចាតបមកយើងធ្វើការគូភ្ជាប់មកចាការគូទូខ្លួនគឺដដែលបងប្អូនណាអត់មានអីពិបាកទេគឺវាប្លែកតែម៉ូតកអាវទេចាចឹងកន្លែងណាដែរគឺសំលឿនបន្តិចចាកន្លែងនេះគឺយើងចូលកលចកេះចំនួន1លេខចាកន្លែងសតេរូដែរបងប្អូនចាដើម្បីកុំឲ្យវាសល់សាច់ចកេះតមកទៀតយើងធ្វើការគូខ្វៀលឃ្លៀកអាវផ្ទាំងក្រោយរបស់យើងមកចាគឺយើងខ្វៀលមួយដំណាក់កាលគឺត្រឹមបន្ទាត់ស្មាក្រោយបន្ទាប់មកយើងចាប់ផ្ដើមខ្វៀលមួយដំណាក់កាលទៀតគឺឃ្លៀកតែម្ដងចាបែបនេះរួចរាល់ងាយបងប្អូនកន្លែងនេះគឺយើងចូល1លេខបងប្អូនណាសម្រាប់បងប្អូនដែលសម្បូរសាច់ខ្នងគឺអត់បញ្ចូលក៏បានដែរគឺគូស្មើក៏បានដែរកន្លែងហ្នឹងណាចាតមកយើងធ្វើការចែកប្រវែងស្មារបស់យើងចែកជា2មកហើយយើងគូភ្ជាប់មកជីបរបស់យើងមកចារួចរាល់ហើយឥឡូវយើងមកគូជីបតូចរបស់យើងឲ្យឡើងមកលើផុតចឹងមកចារួចរាល់នេះគឺជីបទាំងក្រោយរបស់យើងបន្ទាប់ពីយើងធ្វើការគូសរួចរាល់ហើយយើងក៏ធ្វើការកាត់វាបានហើយចាគឺកាត់ខ្វៀលតាមគំនូសដែលយើងបានគូសនឹងមកចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូបាននាងខ្ញុំរីករាយនឹងចូលទៅឆ្លើយតបរាល់ comment បងប្អូនទាំងអស់ចាអរគុណច្រើនចាឥឡូវផ្ទាំងក្រោយរបស់យើងរួចរាល់ហើយយើងមកមើលផ្ទាំងមុខរបស់យើងវិញម្ដងចាដល់យើងធ្វើការជ្រៀកតាមចម្រៀកនេះគំនូសរបស់យើងមកសម្រាប់បងប្អូនកាត់ជាក់ស្ដែងបងប្អូនជ្រៀកផ្ដាច់តែម្ដងតែសម្រាប់ខ្ញុំគ្រាន់តែធ្វើជាឧទាហរណ៍ទេចឹងខ្ញុំអត់ជ្រៀកផ្ដាច់ទេខ្ញុំជ្រៀកត្រឹមតែកន្លែងដែលត្រូវជ្រៀកតែប៉ុណ្ណោះរួចហើយដើម្បីងាយស្រួលធ្វើការបិទស្កុតឡើងវិញអញ្ចឹងចានេះយើងជ្រៀកអញ្ចឹងមកបន្ទាប់ពីយើងធ្វើការជាសាច់ដែលត្រូវជាចោលចំនួន4សង់ទីម៉ែត្រនឹងហើយយើងធ្វើការបិទភ្ជាប់វាមកវិញមកបន្ទាប់មកយើងធ្វើការគូសបន្ទាត់ស្មារបស់យើងម្ដងទៀតបងប្អូនណាយើងគូសវាឲ្យត្រង់បែបនេះរត់តាមបន្ទាត់គោលករបស់យើងមកចាកន្លែងគូសបន្ទាត់ត្រង់នេះគឺយើងក្រិតយកប្រវែងស្មាដើមរបស់យើងវិញបងប្អូនដែលប្រវែងស្មាដើមរបស់យើងមានប្រវែង10សង់ទីម៉ែត្រចាបន្ទាប់ពីយើងក្រិតហើយយើងធ្វើការគូសខ្វៀលឃ្លៀករបស់យើងមកចាដល់យើងធ្វើការគូសពីដំណាក់កាលបែបហ្នឹងចាបន្ទាប់មកយើងមកមើលជីបតូចរបស់យើងចាគឺយើងធ្វើការគូសជីបតូចរបស់យើងឲ្យឡើងមកលើផុតបែបនេះនៅយើងយកកោងតែបន្តិចទេចាបន្ទាប់ពីយើងធ្វើការគូសរួចរាល់ហើយយើងក៏ធ្វើការជាសាច់ដែលត្រូវជានឹងចោលចានេះរួចរាល់ហើយទាំងមុខរបស់យើងចាគឺបែបនេះ
បន្ទាប់មកទៀតយើងយកផ្ទាំងមុខនិងផ្ទាំងក្រោយរបស់យើងមកធ្វើការភ្ជាប់ស្មាគ្នាបែបនេះហើយយើងដាក់នៅលើក្រដាសមួយផ្សេងទៀតចាបន្ទាប់មកយើងធ្វើការចុះកក្រោយរបស់យើងចំនួន6សង់ទីម៉ែត្រហើយឡើងកមុខរបស់យើងពីបន្ទាត់ទ្រូងឡើងមកលើ10សង់ទីម៉ែត្របន្ទាប់មកយើងធ្វើការគូសបន្ទាត់ត្រង់មួយឲ្យវែងបែបនេះមកចាហើយយើងវាស់ចេញពីចុងស្មាទៅមុខចំនួន7សង់ទីម៉ែត្របន្ទាប់មកយើងធ្វើការគូសបន្ទាត់ត្រង់ភ្ជាប់មកចាភ្ជាប់សងខាងបែបនេះពី7សង់ទីម៉ែត្រមកកមុខនិងកក្រោយបន្ទាប់មកទៀតយើងវាស់ពីចំណុច7សង់ទីម៉ែត្រទៅមុខទៀតចំនួន9សង់ទីម៉ែត្រខាងនេះក៏9សង់ទីម៉ែត្រដូចគ្នាចារួចរាល់ហើយយើងគូសភ្ជាប់ពី9សង់ទីម៉ែត្រមកចំណុចករបស់យើងដូចមុនចាការគូសកអាវរបស់យើងគឺរួចរាល់ហើយយើងអាចធ្វើការកាត់បានហើយបងប្អូនណាចាកន្លែងនេះខ្ញុំគូសរាងកោងតិចដោយសារខ្ញុំច្រឡំម៉ូតកបងប្អូនកមួយទៀតករបៀបដូចស្លឹកពោវារាងកស្រួចចុះក្រោមចាហ្នឹងយើងយកលួចកោងបន្តិចតែសម្រាប់កអាវដែលបងប្អូនស្រីគាត់បង្ហាញខ្ញុំនេះមិនមែនរបៀបកស្រួចទេគឺរបៀបកបាតខ្ទះចាអញ្ចឹងយើងមិនចាំបាច់លួចកោងតិចទេយើងកាត់យកស្មើតែម្ដងចាបន្ទាប់ពីយើងធ្វើការកាត់រួចរាល់ហើយយើងយកផ្ទាំងមុខនិងផ្ទាំងក្រោយរបស់យើងយកមកបិទភ្ជាប់ដៃអាវគ្នាបែបនេះមកចាបន្ទាប់ពីយើងបិទភ្ជាប់ហើយយើងធ្វើការយកបន្ទាត់កោងដើម្បីគូសកោងកន្លែងស្រួចហ្នឹងកុំឲ្យវាស្រួចចាគឺយើងគូសវាមូលបែបហ្នឹងមកកន្លែងនេះខ្ញុំធ្វើការជាកកន្លែងដែលលួចប៉ោងតិចបងប្អូនខ្ញុំធ្វើការជាយកស្មើតែម្ដងដោយសារករបស់យើងគឺជាប្រភេទកបាតខ្ទះមិនមែនកស្រួចទេចាបើកស្រួចយើងលួចកោងតិចតែបើកបាតខ្ទះយើងជាស្មើឬក៏កោងវិញក៏បានដែរកន្លែងនេះគឺយើងច្រឹបមុខនេះគឺយើងចុះកន្លែងឆែកមុខគឺយើងចុះ4សង់ទីម៉ែត្រហើយនឹងចូលឆែក3សង់ទីម៉ែត្របងប្អូនណាអាកមុខកន្លែងឆែកចាជ្រាបក្នុងឱកាសនេះផងដែរនេះខ្ញុំក៏សូមជម្រាបដល់បងប្អូនទាំងអស់ដែលត្រូវការកាត់ពំបងប្អូនអាចទំនាក់ទំនងមកកាន់នាងខ្ញុំបានតាមរយៈFacebook ក៏បាន YouTube ក៏បាន TikTok ក៏បានបងប្អូនណាដែលមានឈ្មោះថា Real Money ចាឥឡូវការកាត់អាវម៉ូតមួយនេះរបស់យើងគឺបានរួចរាល់ហើយបងប្អូនចានេះគឺជាផ្ទាំងមុខរបស់យើងគឺនេះគឺជាទម្រង់កហើយនេះគឺជាផ្ទាំងក្រោយចាមានទម្រង់បែបហ្នឹងបងប្អូនណាអរគុណច្រើនចំពោះការតាមទស្សនារបស់បងប្អូនតាំងពីដើមដល់ចប់ជូនពរបងប្អូនរកទទួលទានមានបានហេងគ្រប់ក្រុមគ្រួសារចាជួបគ្នានៅវីដេអូក្រោយទៀត